អូខេវីដេអូនេះគឺខ្ញុំនឹងនិយាយពីទូរស័ព្ទ Samsung Galaxy S26 Ultra ហើយ Samsung Unpacked ឆ្នាំនេះគឺគេធ្វើនៅថ្ងៃទី26ខែកុម្ភៈវេលាម៉ោង1យប់ហើយខ្ញុំក៏ត្រូវដាក់ម៉ោងរោដើម្បីងើបមើលទាំងយប់ដែរអូខេជាដំបូងគឺយើងនិយាយពីរូបរាងរបស់វារូបរាង S26 Ultra មិនសូវជាខុសច្រើនពី S25 Ultra ប៉ុន្មានទេប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំយើងអាចកត់សម្គាល់ឃើញថាក្រុមហ៊ុន Samsung ក៏គេមិននៅស្ងៀមដែរគេតែងតែកែប្រែនៅផ្នែកណាមួយនៃរូបរាងទូរស័ព្ទថ្មីដូចជា S26 Ultra ឆ្នាំនេះគឺគេបានកែប្រែទៅលើផ្នែកទម្រង់រូបរាងកាមេរ៉ាខ្លះៗដែរទម្រង់កាមេរ៉ាលើកនេះគឺគេដាក់ឲ្យមានស៊ុមហើយកងរង្វង់ឡែនហ្នឹងក៏គេកែប្រែដែរដោយសារតែកងរង្វង់ឡែននៅលើ S25 Ultra ហ្នឹងគឺមានការរីកគុណច្រើនដោយមើលទៅវាមិនសូវជាស្អាតមិនសូវជា Premium តែទម្រង់កាមេរ៉ាមានស៊ុមបែបនេះគឺវាមិនមែនថ្មីទេគឺយើងធ្លាប់ឃើញមាននៅលើ Galaxy Fold 7ហើយខ្ញុំកាន់ប្រើ Galaxy S25 Ultra នេះគឺរយៈពេលជាង1ឆ្នាំហើយខ្ញុំឃើញថាកងរង្វង់ឡែនកាមេរ៉ា S26 Ultra ហ្នឹងគឺវាមើលទៅវាស្អាត Premium ជាងកងរង្វង់ឡែន S25 Ultra បើនិយាយពីរូបរាងទម្រង់កាមេរ៉ា S25 Ultra គឺខ្ញុំមិនសូវជាមើលចំពីមុខទម្រង់កាមេរ៉ារបស់វាទេខ្ញុំភាគច្រើនខ្ញុំមើលជំហានបែបនេះបើមើលចំទៅវាមានអារម្មណ៍ថាវាអត់សូវស្អាតអត់សូវ Premium ដោយសារតែវាមានកងខ្មៅនៅពីលើនេះធ្វើឲ្យមើលទៅវាមិនសូវស្រឡះដូច S24 S23 ក៏ដូចជា S26 Ultraអញ្ចឹងកាល S25 Ultra គឺក្រុមហ៊ុនគេទទួលបាន feedback មិនពេញចិត្តច្រើនទាក់ទងនឹងទម្រង់រូបរាងកាមេរ៉ារបស់វាអញ្ចឹងហើយយើងឃើញរូបរាងទម្រង់កាមេរ៉ានៅលើ S26 Ultra ហ្នឹងគឺគេបាន design កងរង្វង់ lens ហ្នឹងបែបទៅតាមស៊េរីចាស់វិញដូចជា S24 Ultra ជាដើមអូខេទម្រង់កាមេរ៉ា S25 Ultra នេះវាក៏ស្អាតម្យ៉ាងដែរហើយក៏ពេញចិត្តអ្នកមួយចំនួនដូចគ្នាដែរប៉ុន្តែមានចំណុចមួយចំនួនដែលខ្ញុំពេញចិត្តតកតងទៅនឹង material ដែលគេដាក់នៅលើកងរង្វង់ lens S25 Ultra ក៏ដូចជាកញ្ចក់ lens របស់វាហើយខ្ញុំនឹងចេញវីដេអូនិយាយពីលក្ខណៈពិសេសនៃកងរង្វង់ lens កាមេរ៉ា S25 Ultra នៅវីដេអូក្រោយសម្រាប់ជ្រុងកែងយើងឃើញថា S26 Ultra វាមានលក្ខណៈកោងជាង S25 Ultra កម្រាស់របស់វាគឺគេធ្វើឲ្យស្ដើងជាងមុនហើយទម្ងន់ក៏ស្រាលជាងមុនដូចគ្នាសរុបមករូបរាង Galaxy S26 Ultra គឺខ្ញុំពេញចិត្តច្រើនរាប់ថាជាការ design មួយដ៏ស្អាតផ្នែកកាមេរ៉ាទំហំ megapixel គឺនៅដដែលគេគ្រាន់តែបន្ថែមទំហំ aperture ឲ្យធំជាងមុនទំហំអេក្រង់ក៏នៅដដែលដែរ 6.9 អ៊ីងរបស់ថ្មីមួយដែលធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងនៅលើ S26 Ultra នោះគឺ private display នេះគឺអាចមើលឃើញតែអ្នកនៅចំពីមុខអេក្រង់ទេបើអ្នកនៅខាងជំហៀងអីហ្នឹងគឺមើលមិនឃើញទេវាពិតជាល្អមែនទែនសម្រាប់ការប្រើប្រាស់នៅតាមទីសាធារណៈជាពិសេសនៅពេលដែលយើងត្រូវការ scan QR code ទិញទំនិញអីហ្នឹងយើងមិនពិបាកនៅក្នុងការងាកមើលឆ្វេងស្ដាំមុននឹងដាក់លេខកូដគុណភាព color អេក្រង់ 10bit S26 Ultra គឺពិតជាល្អខ្លាំងសម្រាប់ការទស្សនាវីដេអូហ្នឹងគឺវាបង្ហាញទឹកពណ៌បានគ្រប់គ្រាន់សម្រាប់ទំហំផ្ទុកនិង RAM ក៏នៅដូចមុនដែរ storage ចាប់ពី 256G ដល់ 1TB ហើយ RAM ចាប់ពី 12 ទៅ 16G សម្រាប់ AI ឆ្នាំនេះយើងឃើញថាគេវិនិយោគច្រើនទៅលើ AI ហើយយើងក៏ឃើញមានមុខងារថ្មីៗជាច្រើនផងដែរ S26 Ultra បំពាក់ជាមួយនឹង chip ថ្មី Snapdragon 8 Elite Gen 5 for Galaxy វាមកជាមួយនឹង One UI 8.5 តែម្ដង S Pen ក៏គេនៅតែដាក់ឲ្យប្រើក៏ប៉ុន្តែมันមាន Bluetooth ទេរបស់ថ្មីគេដាក់មកឲ្យច្រើនដែរក៏ប៉ុន្តែក៏មានការដកទៅវិញខ្លះដូចគ្នាគឺគេដកទូខ្លួន Titanium មកដាក់ Aluminium វិញចំពោះខ្ញុំដែលជាអ្នកកាន់ប្រើ Galaxy S24 Ultra S25 Ultra ខ្ញុំឃើញថាសារធាតុ Titanium នៅលើ S24 25 Ultra ហ្នឹងគឺវាធន់នឹងការសឹកឆ្កូតហើយមើលទៅវាក៏មានតម្លៃដែរប្រើប្រាស់វាជាង1ឆ្នាំមកនេះពេលខ្លះគឺខ្ញុំប៉ះទង្គិចជាមួយតុឬក៏វត្ថុផ្សេងហើយពេលខ្លះធ្លាក់ពីលើដៃល្មមអីហ្នឹងគឺវាអាចរ៉ាប់រងបានវាមិនងាយនឹងកំពិតឬក៏សឹកឆ្កូតទេទូខ្លួន S25 Ultra គឺបំពាក់ជាមួយនឹង Titanium ក៏ប៉ុន្តែការប្រើប្រាស់របស់ខ្ញុំពេញ1ឆ្នាំមកនេះគឺវាមិនក្តៅទេវាក្តៅតិចបំផុតហើយមួយទៀតចំណុចដែលខ្ញុំរំពឹងទុកកន្លងមកខ្ញុំគិតថាពេលដែល S26 Ultra ចេញមកហ្នឹងគឺនឹងបានទំហំថ្មធំជាងមុនធំជាង 5000 mAh
ក៏ប៉ុន្តែនៅពេលដែលចេញមកដល់គឺ 5000 មីលីអាំពែដដែលវាធ្វើឲ្យអ្នកប្រើដូចខ្ញុំមានអារម្មណ៍ថា boring ថ្ម 5000 មីលីអាំពែហ្នឹងគឺយើងឃើញមានតាំងពី Galaxy S20 Ultra មកម្លេះមកដល់ពេលនេះវាចូល 5-6 ឆ្នាំហើយគឺយើងឃើញថា Samsung នៅមិនទាន់ដំឡើងទំហំថ្មឲ្យធំជាង 5000 មីលីអាំពែទេបើទោះបីជា chip ថ្មី Snapdragon 8 Elite Gen 5 for Galaxy វាធ្វើឲ្យការប្រើប្រាស់ហ្នឹងគឺកាន់ថ្មជាងមុនក៏ប៉ុន្តែយើងពិតជាចង់ឲ្យវាមានទំហំថ្មធំជាងនេះហើយបើតាមខ្ញុំមើលការតេស្តពីវីដេអូបរទេសគឺឃើញថាវាកាន់លើសពី S25 Ultra តិចតួចតែប៉ុណ្ណោះទំហំថ្ម 5000 មីលីអាំពែដដែលក៏ប៉ុន្តែគេបន្ថែមកម្លាំងសាកនឹងដល់ទៅ 60 វ៉ាត់ប្រើពេលរង្វង់ 30 នាទីគឺអាចសាកបានដល់ទៅ 75% S26 Ultra មាន 4 ពណ៌គឺ Black, White, Sky Blue និង Cobalt Violet រីឯតម្លៃរបស់វាក៏ឡើងថ្លៃជាងមុនដែរអរគុណសម្រាប់ការទស្សនាតាំងពីដើមដល់ចប់ដែលបងប្អូនអាចសរសេរ comment នៅខាងក្រោមហើយយើងនឹងជួបគ្នានៅវីដេអូបន្ត